តាំងនាមគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះអាដាមដែលបានផ្ញើសារលិខិតអបអរសាទរជូនចំពោះរូបខ្ញុំនិងគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាក្នុងឱកាសដែលគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី28កក្កដាឆ្នាំ2013កន្លងទៅថ្មីៗនេះខ្ញុំសូមថ្លែងអំណរគុណផងដែរជូនចំពោះអាដាមនិងគណៈបកកុម្មុយនីសចិនដែលបានសម្ដែងនៅអំណរសាទរនិងវាតម្លៃខ្ពស់ចំពោះសមិទ្ធផលទាំងឡាយដែលប្រជាជនកម្ពុជាសម្រេចបានក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាទំនាក់ទំនងជាមិត្តភាពសាមគ្គីភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការរវាងគណៈបករដ្ឋាភិបាលនិងប្រជាជននៃប្រទេសទាំងពីរបានឈានដល់ដំណាក់កាលថ្មីនៃទំនាក់ទំនងជាដៃគូសហប្រតិបត្តិការជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយគណៈបកប្រជាជនកម្ពុជាតែងចាត់ទុកប្រទេសចិនជាមិត្តល្អបងប្អូនល្អអ្នកជិតខាងល្អនិងដៃគូល្អឆ្លៀតនៅក្នុងឱកាសនេះតាំងនាមគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមប្រសិទ្ធពរជ័យបវរមហាប្រសើរជូនចំពោះអាដាមនិងប្រជាជនចិនជាបងប្អូនសូមទទួលបានជោគជ័យថ្មីថ្មីថែមទៀតនៅក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅកាន់ភាពសម្បូររុងរឿងសូមឲ្យចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងគណៈបករដ្ឋាភិបាលនិងប្រជាជននៃប្រទេសយើងទាំងពីរកាន់តែត្រូវបានពង្រឹងនិងពង្រីកជាលំដាប់